តងុយច្រៀងជេរបារាំងណាបារាំងអញ្ជើញមកឲ្យច្រៀងទុកកត់ឲ្យខ្មែររៀនទៀតមហាអស្ចារ្យខ្ញុំទៅដល់សារមន្ទីរមូស្គូអ្នកដឹងអ្នកប្រាជ្ញរុស្ស៊ីគេថាម៉េចទេតងុយនេះគេប្រសិទ្ធនាមគាត់ស្មើនឹងសង្សាររ៉ូសូគឺអ្នកដែលបង្កើតច្បាប់កិច្ចសន្យាសង្គមមុនគេកសិករត្រូវធ្វើអីអ្នកដឹកនាំត្រូវធ្វើអីកិច្ចសន្យាសង្គមតែខ្មែរយើងអត់ស្គាល់តម្លៃសោះអ្នកគេដោយសារកញ្ញាស៊ូសានកាប់លេសដែលអញ្ជើញតងុយមកច្រៀងហើយគាត់តាទុកហើយប្រវត្តិនៃការកកើតឡើងនៃការស្រាវជ្រាវជាន់ខ្ពស់លើទឹកដីខ្មែរនេះណា1898បារាំងបានបង្កើតក្រុមស្រាវជ្រាវបុរាណវិទ្យាបារាំងមិនមែនខ្មែរទេ1901សាលាបារាំងចុងបូព៌ាប្រទេសបានបង្កើតនៅឥណ្ឌូចិនអានឹងក៏សិក្សាអំពីខ្មែរហ្នឹងតែមានខ្មែរណាបារាំងសម្ដេចជួនណាលោកមានភ័ព្វវាសនាបានទៅរៀនហ្នឹងមុនគេគ្រូរបស់លោកលូវីហ្វីណូត1930យើងបង្កើតឡើងនៅវិទ្យាឋានពុទ្ធសាសនបណ្ឌិតវិទ្យាឋានពុទ្ធសាសនបណ្ឌិតជាឃ្លាំងផ្ទុកដាក់នៅកំណត់វប្បធម៌ខ្មែរដ៏ធំប៉ុន្តែមិនមែនខ្មែរទេណាបារាំងកញ្ញាស៊ូសានកាប់លេសតងុយច្រៀងជេរបារាំងណាបារាំងអញ្ជើញមកឲ្យច្រៀងទុកកត់ឲ្យខ្មែររៀនទៀតចេះច្បាប់បារាំងកុំភ្លេចសច្ចាំងកតញ្ញូខន្តីអ្នកក្តីជាភ្លើងកុំកាត់កាន់ជើងអ្នកម្ខាងមើងងាយរីកលួងពីមុនរកស៊ីរែកពុនមានក្រតាមភពរីកលោកឥឡូវទៅប្រឹងឲ្យញាប់តែក្រច្រើនជាប់គុកច្បាក់រីកលោកបារាំងហ្នឹងនគរថ្កើងផ្លៃសបាយតែភ្នែកក្នុងចិត្តរងកម្មកូនប្រុសបណ្ដាច់កុំភ្លេចបណ្ដាំកបាសសូត្រឆ្នាំតែម៉ាំលែងថោកមហាអស្ចារ្យខ្ញុំទៅដល់សារមន្ទីរមូស្គូអ្នកដឹងអ្នកប្រាជ្ញរុស្ស៊ីគេថាម៉េចទេតងុយនេះគេប្រសិទ្ធនាមគាត់ស្មើនឹងសង្សាររ៉ូសូគឺអ្នកដែលបង្កើតច្បាប់កិច្ចសន្យាសង្គមមុនគេកសិករត្រូវធ្វើអីអ្នកដឹកនាំត្រូវធ្វើអីកិច្ចសន្យាសង្គមតែខ្មែរយើងអត់ស្គាល់តម្លៃសោះអ្នកគេដោយសារកញ្ញាស៊ូសានកាប់លេសដែលអញ្ជើញតងុយមកច្រៀងហើយគាត់តាទុកវិជាឋានពុទ្ធសាសនាបណ្ឌិតហ្នឹងឯងដែលបង្កើតឡើងនៅក្រមជំនុំទំនៀមទម្លាប់ខ្មែរស្អីទាំងអស់ហ្នឹងក្រមជំនុំទំនៀមទម្លាប់ខ្មែរអ្នកគាត់តាអ្នកសាវជាឡើងវិជាឋានពុទ្ធសាសនាបណ្ឌិតហ្នឹងឯងដែលបង្កើតក្រមជំនុំប្រតិបៃដកខ្មែរ